chúa trời mẹ đó bà này cứ chỉ ở bên đâu Bahubali nơi Khmer nó phải đại quạt lang tắc chú đông phốt quạt mình khai tới chỉ Bahubali à នេះគឺជាដំណើរផ្សងព្រេងទៅកាន់ទឹកធ្លាក់លាក់ខ្លួនមួយកន្លែងដែលអាចនិយាយបានថាជាទឹកធ្លាក់ថ្មីស្រឡាងសម្រាប់ខ្ញុំដែលទឹកធ្លាក់លាក់ខ្លួនមួយកន្លែងនេះក៏មានប្រវត្តិមិនធម្មតាទាក់ទងទៅនឹងរឿងរ៉ាវមួយចំនួនកាលពីសម័យសង្គ្រាមផងដែរហើយពុកម៉ែបងប្អូនកុំអាអស់រំលងអីដែលខ្ញុំនឹងជម្រាបជូនពុកម៉ែបងប្អូនក្នុងពេលឥឡូវនេះ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនមកស្គាល់ពីដំណើរផ្សងព្រេងទៅកាន់ទឹកធ្លាក់លាក់ខ្លួនមួយកន្លែងទៀតហើយដែលទឹកធ្លាក់មួយនេះហាក់ថ្មីស្រឡាងសម្រាប់រូបខ្ញុំហើយទឹកធ្លាក់ថ្មីមួយនេះក៏អាចនឹងទាក់យកបេះដូងរបស់បងប្អូនមួយចំនួនផងដែរដែលចូលចិត្តវិស័យរកកន្លែងថ្មីជាមួយនឹងការផ្សងព្រេងបែបសាច់កម្មបន្តិចតើទឹកធ្លាក់មួយកន្លែងនេះមានឈ្មោះអ្វីហើយមានប្រវត្តិបែបណាដែរតើសកម្មភាពអ្វីខ្លះដែលយើងអាចកំសាន្តនៅតំបន់មួយនេះ ចាប់ផ្ដើមសាច់រឿងដំបូងមុននឹងមកកាន់ទឹកធ្លាក់មួយកន្លែងនេះខ្ញុំបានធ្វើដំណើរទៅខាងស្រុកវាវែងគឺតំបន់ជើងភ្នំ1005ហើយក៏បានឆ្លៀតចូលសាលាមួយកន្លែងឈ្មោះថាការីសន្តិភាពដើម្បីធ្វើសពរសធរដល់ក្មេងៗក៏ដូចជាការធ្វើម្ហូបសាមគ្គីរួមគ្នាជាមួយនឹងលោកគ្រូអ្នកគ្រូហើយនឹងក្រុមការងារទាំងអស់អញ្ចឹងទៅហើយនៅក្នុងឱកាសមួយនឹងដែរខ្ញុំក៏ឆ្លៀតបង្រៀនក្មេងៗពីការបោះតង់ដែលវាអាចជាចំណេះដឹងខ្លះៗបន្តិចបន្តួចដើម្បីចែកដល់ក្មេងៗឲ្យគាត់បានយល់ពីការបោះតង់ការដំឡើងតង់នៅក្នុងព្រៃបន្ទាប់ពីបង្រៀនក្មេងៗពីរបៀបបោះតង់អីរួចខ្ញុំក៏បានឆ្លៀតចែកនៅធូបមូស Ranger ដើម្បីឲ្យប៉ាម៉ាក់របស់ពួកគាត់នឹងយកទៅប្រើប្រាស់ដោយសារតែពុកម៉ែបងប្អូនដឹងហើយថានៅក្នុងរដូវវស្សាគឺសម្បូរភ្លៀងធ្លាក់ហើយវាជារដូវដែលសម្បូរមូសខ្លានិងមូសដេកូលដែលវាអាចបង្កនៅជំងឺគ្រុនចាញ់គ្រុនឈាមអញ្ចឹងទៅ មិនថាដើរព្រៃឬក៏ឡើងភ្នំឬធ្វើដំណើរផ្លូវឆ្ងាយសម្រាប់រដូវកាលនេះជាមិនផុតពីការរំខានដោយសារមូសដែលជាមូលហេតុបង្កទៅជាជំងឺគ្រុនចាញ់ឬក៏គ្រុនឈាមហើយដូចនេះហើយបានជាតម្រូវឲ្យមានធូបមូសឬក៏ថ្នាំបាញ់មូសដើម្បីដាក់តាមខ្លួនចំពោះថ្នាំបាញ់មូសរៀងជើតកកមានគុណភាពទ្វេដងអត់ក្លិនមិនឈួលមិនឆ្លក់បាញ់ភ្លាមងាប់ផ្លែតមិនថាមូសស្រមោចរុយកន្លាតឬក៏សត្វល្អិតចង្រៃផ្សេងៗនោះទេហើយល្អបំផុតសម្រាប់អ្នកដែលមិនចូលចិត្តក្លិនឬក៏អាឡែហ្ស៊ីជាមួយនឹងក្លិនថ្នាំបាញ់មូសរៀងជើតកកមានចំណូលរហូតដល់600មីលីលីត្រដែលមានលក់នៅគ្រប់ទីផ្សារទាំងអស់ក្នុងប្រទេសកម្ពុជាផងដែរឥឡូវនេះត្រឡប់មកកាន់សាច់រឿងយើងវិញហើយការធ្វើដំណើរទៅកាន់ទឹកធ្លាក់មួយនេះគឺមិនមានភាពងាយស្រួលប្រហែលនោះទេដោយសារផ្លូវគឺមានការលំបាកជាពិសេសគឺពេលមេឃភ្លៀងប៉ុន្តែថ្មីៗនេះក៏មានការរៀបចំពីអភិបាលស្រុកដែលគាត់រៀបចំនៅហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្មីទៅកាន់ទឹកធ្លាក់មួយនេះដែលផ្ដល់ភាពងាយស្រួលមែនទែនប៉ុន្តែបច្ចុប្បន្នគឺកំពុងស្ថិតនៅក្នុងការសាងសង់នៅឡើយទេ ra chứ bình đi បន្ទាប់ពីធ្វើដំណើរអស់រយៈពេលប្រហែលជា1ម៉ោងពួកខ្ញុំក៏បានទៅដល់កន្លែងចតម៉ូតូគឺកន្លែងយើងដាក់ម៉ូតូបន្ទាប់មកក៏បន្តដំណើរទៅតាមទឹកអូនឹងទៅជាបន្តបន្ទាប់ហើយការធ្វើដំណើរពីកន្លែងផ្ញើម៉ូតូទៅកាន់ទឹកធ្លាក់មួយហ្នឹងគឺប្រើពេលប្រហែល1ម៉ោងទៀតពុកម៉ែបងប្អូនដឹងស្រាប់ហើយការធ្វើដំណើរតាមខ្សែទឹកអូកំពុងតែហូរគឺវាមិនផ្ដល់ភាពងាយស្រួលដូចដែលយើងដើរលើដីរាបស្មើទេអញ្ចឹងក្រោយពីធ្វើដំណើរបានប្រហែលជាមួយសន្ទុះធំគឺពួកខ្ញុំចាប់ផ្ដើមហេវបាយហើយក៏នាំគ្នាហូបបាយជាមួយនឹងក្រាស្លឹកចេកព្រៃហើយបាយពួកខ្ញុំគឺវាខ្ចប់ទៅជាមួយនឹងសាច់ជ្រូកផងសាច់មាន់ផងហើយនឹងឆាបន្លែតកួនអីផ្សេងៗអញ្ចឹងទៅគឺយើងត្រៀមស្បៀងហូបតាមផ្លូវដោយសារតែយើងដើរប្រច្រាស់ជាមួយនឹងខ្សែទឹកហូរអញ្ចឹងគឺយើងត្រូវចំណាយថាមពលច្រើន បន្ទាប់ពីយើងហូបបាយហូបអីរួចក៏យើងបន្តដំណើរទៅទៀតពេលប្រហែលជាកន្លះម៉ោងទៀតបានយើងទៅដល់ទឹកធ្លាក់ស្រែយាម៉ៅចំពោះប្រវត្តិទឹកធ្លាក់ស្រែយាម៉ៅនឹងដែរក៏មានជាដំណើរពីបងប្អូននៅតាមសហគមន៍គាត់បាននិយាយថាកាលពីជំនាន់សង្គ្រាមគ្រួសារគាត់នឹងប្តីគាត់នឹងគឺជាខ្មែរក្រហមដោយសារពីមុនគឺគាត់ធ្លាប់បានមកប្រកបរបរធ្វើស្រែចម្ការនៅតំបន់មួយហ្នឹងហើយគ្រួសារគាត់ភៀសខ្លួនមករស់នៅតំបន់ហ្នឹងក៏ធ្វើស្រែធ្វើចម្ការដើម្បីចិញ្ចឹមជីវិតជាមួយគ្រួសារគាត់មានប្តីមានកូនមានប្រពន្ធដែលប្រពន្ធគាត់នឹងឈ្មោះថាយាយម៉ៅគេហៅថាយាយម៉ៅហ្នឹងអញ្ចឹងក៏គេហៅថាទឹកធ្លាក់ហ្នឹងទឹកធ្លាក់ស្រែយាម៉ៅរហូតដល់សប្តាហ៍ថ្ងៃទៅហើយចំពោះប្រវត្តិពិតបែបណាហ្នឹងគឺខ្ញុំមិនមានឯកសារយោងណាដើម្បីជម្រាបដល់ពុកម៉ែបងប្អូនទេប៉ុន្តែបើសិនជាមានពុកម៉ែបងប្អូនណាគាត់ស្គាល់ពីប្រវត្តិឬដំណើរអីផ្សេងៗទៀតក៏អាចចែកម្លែកនៅខមមិនខាងក្រោមបានផងដែរសម្រាប់ខ្ញុំផ្ទាល់ទឹកធ្លាក់មួយប្រភេទនេះគឺមានសម្រស់ស្រស់ស្អាតដោយសារតែវាជាប្រភេទទឹកធ្លាក់ជំរាលហើយវាបែងចែក layer ជាស្រទាប់មកដែលយើងហោះដ្រូនក៏ដោយយើងមើលនឹងភ្នែកទទេក៏ដោយគឺស្រស់ស្អាតដោយពុកម៉ែបងប្អូនឃើញអញ្ចឹងសម្រស់នៃទឹកធ្លាក់មួយនេះគឺ
គឺស្អាតហើយចំពោះសកម្មភាពផ្សេងៗដែលពុកម៉ែបងប្អូនមកលេងទីនេះក៏អាចធ្វើការបោះតង់នាំគ្នាចម្អិនម្ហូបអាហារញ៉ាំឬមួយក៏ដើររុករកអីតំបន់នឹងផ្សេងៗទៀតបានផងដែរដើម្បីមកកាន់ទឹកធ្លាក់មួយនេះសូមតាក់ទងមកកាន់កាហ្វេមនកកដើម្បីឲ្យគាត់រៀបចំសម្រាប់អ្នកជូនទៅទឹកធ្លាក់ស្រែយាម៉ៅមានទីតាំងស្ថិតនៅក្នុងឃុំអន្លង់រៀបស្រុកវាលវែងខេត្តពោធិ៍សាត់ ជ្រុងផុតគាត់នឹងខ្លាចទៅជាបាហ៊ូបាលីហើយអានេះបាហ៊ូបាលីស្រុកខ្មែរបាទ ទឹកធ្លាក់លាក់ខ្លួនធម្មជាតិមួយនេះបានសង្ងំលាក់ខ្លួនហាក់គ្មានអ្នកណាស្គាល់នោះទេទឹកធ្លាក់ស្រែយាម៉ៅជាប្រភេទទឹកធ្លាក់ហូរបែបចម្រៀលហើយកម្លាំងទឹកក៏មិនសូវជាហូរខ្លាំងនោះដែរដែលមានកូនអាងទឹកនៅក្បែរនោះដែលអាចឲ្យយើងហែលងូតទឹកលេងបានយ៉ាងសប្បាយទឹកធ្លាក់មួយនេះមានកម្ពស់ប្រហែលជា50ម៉ែត្រដែលមានពីរដំណាក់ក្រោមមិនសូវជាធំនោះទេតែទឹកធ្លាក់ទាំងពីរនេះក៏ចាយសម្រស់ម្យ៉ាងម្នាក់ពុកម៉ែបងប្អូនក៏អាចត្រៀមស្បៀងអាហារដើម្បីញ៉ាំតាមផ្លូវនិងប្រភេទស្បែកជើងសម្រាប់ការដើរតាមថ្មព្រោះការធ្វើដំណើរតាមទឹកអូរដែលមានខ្សែទឹកហូរមិនសូវជាស្រួលជើងនោះទេវាអាចងាយនឹងរអិលខ្លាំង ទោះបីជាទឹកធ្លាក់មួយនេះហាក់ជាទីកន្លែងថ្មីការធ្វើដំណើរហាក់ពិបាកបន្តិចមែនតែវាក៏ជាក្តីសុខសម្រាប់អ្នកដែលចូលចិត្តវិស័យដើរព្រៃឡើងភ្នំនិងបោះតង់ដើម្បីផ្សារភ្ជាប់ខ្លួនឯងជាមួយនឹងធម្មជាតិដែលទទួលបាននូវបទពិសោធន៍ការជិះម៉ូតូបង្កើតផ្លូវថ្មីៗដោយខ្លួនឯងនិងទទួលបាននូវអារម្មណ៍ដ៏រីករាយជាមួយនឹងការធ្វើដំណើរកម្សាន្តតាមដងអូរដែលមានទឹកហូរថ្លាឆ្វង់តាំងពីចំណុចចាប់ផ្ដើមរហូតដល់ទឹកធ្លាក់តាមផ្លូវអាចរកផ្លែឈើព្រៃដើម្បីញ៉ាំសម្បូរទៅដោយផ្លែឈើព្រៃហូបផ្លែជាច្រើនប្រភេទសាកពីរសជាតិផ្លែឈើព្រៃនៃតំបន់មួយនេះ សម្រាប់ទឹកធ្លាក់មួយកន្លែងនេះក៏មានឈ្មោះច្រើនផងដែរដែលបងប្អូនខ្លះក៏ហៅថាទឹកធ្លាក់ស្រែយាម៉ៅហើយបងប្អូនខ្លះទៀតក៏ហៅថាទឹកធ្លាក់ដានជើងខ្លាឃ្មុំអញ្ចឹងទៅដោយសារតែទឹកធ្លាក់មួយនេះគឺស្ថិតនៅក្បែរជើងភ្នំខ្លាឃ្មុំហើយសម្រាប់ឈ្មោះជាផ្លូវការបែបណានោះគឺមិនទាន់បានដាក់នៅឡើយទេ សម្រាប់វីដេអូថ្ងៃនេះក៏ឈានមកដល់ទីបញ្ចប់អរគុណចំពោះការទស្សនានិងចែករំលែកវីដេអូមួយនេះដើម្បីរួមចំណែកផ្សព្វផ្សាយពីតំបន់ទេសចរថ្មីៗនៅក្នុងរដូវកាលបៃតងក៏ដូចជាការរួមចំណែកលើកស្ទួយជីវភាពប្រជាជនតាមតំបន់ផងដែរជួបគ្នាវីដេអូក្រោយៗទៀត